ជំរាបសួរលោកលោកស្រីទស្សនិកជនជាតិជាទីគោរពជាបន្តទៅទៀតនេះសូមអញ្ជើញទស្សនាព័ត៌មានជាតិដែលជំរាបជូនដោយអ្នកខ្ញុំដែលមានជាបន្តបន្តដូចតទៅក្រសួងទេសចរនិងសហការីទេសចរចាប់ផ្ដើមបើកដំណើរការកញ្ចប់ទស្សនកិច្ចកំសាន្តក្នុងតម្លៃពិសេសទៅកាន់ខេត្តសៀមរាបនិងតំបន់ទេសចរផ្សេងៗក្រសួងទេសចរនិងសហការីជាច្រើននៅរសៀលថ្ងៃទី30ខែកក្កដាឆ្នាំ2020បានសហការគ្នារៀបចំជាកញ្ចប់ទស្សនកិច្ចកំសាន្តទៅកាន់ខេត្តសៀមរាបនិងតំបន់ផ្សេងៗរួមនឹងការផ្សព្វផ្សាយមគ្គទេសចរនិងភាសាខ្មែរនៅខេត្តសៀមរាបក្នុងតម្លៃពិសេសដែលមិនធ្លាប់មានពីមុនមកជាមួយនឹងការស្នាក់នៅក្នុងសណ្ឋាគារដ៏ប្រណីតការទស្សនាកន្លែងដែលថ្មីៗជាមួយនឹងមគ្គទេសចរនិងការទទួលទានម្ហូបអាហារដ៏មានឱជារសជាទីគាប់ចិត្តនៅក្នុងបរិយាកាសដ៏ល្អស័ក្តិសមបំផុតក្នុងដំណើរកំសាន្តផងដែរនៅក្នុងសន្និសីទសារព័ត៌មាននៅទីស្តីការក្រសួងទេសចរដើម្បីផ្សព្វផ្សាយពីកញ្ចប់ទស្សនកិច្ចកំសាន្តក្នុងដំណ័យពិសេសនេះលោកឈុនមករាប្រធាននាយកដ្ឋានទីភ្នាក់ងារដឹកជញ្ជូននិងមេកទេសទេសចរបានបញ្ជាក់ថាគោលដៅសំខាន់នៃកញ្ចប់ទស្សនកិច្ចកំសាន្តនេះគឺដើម្បីជំរុញទេសចរផ្ទៃក្នុងក្នុងដំណើរកំសាន្តតាមរយៈកញ្ចប់ទស្សនកិច្ចដែលបង្កើតជាតម្លៃនៃដំណើរកំសាន្តបទពិសោធន៍ថ្មីនិងធានាបាននូវសុវត្ថិភាពជូនទេសចរក្នុងដំណាក់កាលជំងឺ COVID-19 ជាពិសេសត្រៀមទទួលទេសចរក្នុងអំឡុងពេលឈប់សម្រាកការងារពីថ្ងៃទី17ដល់ថ្ងៃទី21ខែសីហាឆ្នាំ2020ខាងមុខនេះលោកឈុនមករាបន្ថែមថានៅក្នុងដំណើរការកញ្ចប់ទស្សនកិច្ចកំសាន្តក្នុងតម្លៃពិសេសនេះគឺជាដំណើរកញ្ចប់ទស្សនកិច្ចលំដាប់ផ្កាយ5ដោយអ្នកទេសចរទាំងអស់អាចសម្រាកនៅក្នុងសណ្ឋាគារលំដាប់ផ្កាយ5នៅក្នុងតម្លៃយ៉ាងពិសេសបំផុតដែលមិនធ្លាប់មានពីមុនមកដែលគោលដៅនៃដំណើរកំសាន្តនេះគឺផ្ដោតសំខាន់ទៅលើខេត្តសៀមរាបដែលជាតំបន់ទេសចរវប្បធម៌ប្រវត្តិសាស្ត្រដ៏អស្ចារ្យសម្រាប់ប្រទេសកម្ពុជាលោកឈុនមករាបានបន្ថែមទៀតថាកញ្ចប់ទស្សនកិច្ចកំសាន្តពិសេសនេះជាទស្សនកិច្ចដែលបានរៀបចំទុកជាមុននិងជាទំនុកចិត្តសម្រាប់អ្នកទេសចរក្នុងការធ្វើដំណើរប្រកបដោយសុវត្ថិភាពដែលមានទាំងកញ្ចប់ទស្សនកិច្ចរយៈពេល2ថ្ងៃនិងរយៈពេល3ថ្ងៃហើយកញ្ចប់ទស្សនកិច្ចនេះក៏ធ្វើសម្រាប់អ្នកដែលមានចំណូលតិចនិងចំណូលមធ្យមក៏អាចចូលរួមបានផងដែរក្រសួងទេសចរក៏សូមអំពាវនាវដល់អាជីវកម្មទេសចរទាំងអស់សូមមេត្តាយោគយល់លើការកំណត់តម្លៃសេវាកម្មឲ្យបានសមរម្យនិងអនុវត្តឲ្យបានត្រឹមត្រូវតាមវិធានសុវត្ថិភាពទេសចរដើម្បីបង្កើតមុខរបរថ្មីដល់វិស័យទេសចរកម្ពុជាដែលជាគោលដៅមានសុវត្ថិភាពនិងប្រកបដោយភាពកក់ក្ដៅជាពិសេសត្រៀមខ្លួនឲ្យបានរួចរាល់សម្រាប់ដំណើរកំសាន្តរបស់ប្រជាពលរដ្ឋក្នុងអំឡុងពេលថ្ងៃឈប់សម្រាកខាងមុខនេះនិងសូមអំពាវនាវដល់ប្រជាពលរដ្ឋខ្មែរគាំទ្រដល់មគ្គទេសទេសចរនិយាយភាសាខ្មែរនៅខេត្តសៀមរាបដែលជាមគ្គទេសទេសចរមិនមែនសម្រាប់តែបរទេសនោះទេទន្ទឹមទេសកជនអភិបាលរាជធានីភ្នំពេញប្រមានអនុវត្តវិធានការរដ្ឋបាលចំពោះសំណងអត់ច្បាប់និងខុសប្លង់អនុញ្ញាតអភិបាលរាជធានីភ្នំពេញឯកឧត្តមឃុំស្រេងបានធ្វើការប្រមានថានឹងចាត់វិធានការរដ្ឋបាលចំពោះសំណងខុសប្លង់អនុញ្ញាតដែលអាចបង្កហានិភ័យដល់មនុស្សហើយអាជ្ញាធរខណ្ឌនិងមន្ត្រីពាក់ព័ន្ធទាំងអស់ត្រូវចាត់វិធានការគ្រប់ការដ្ឋានសំណងដែលបានសាងសង់ឡើងដោយគ្មានច្បាប់និងមានច្បាប់ហើយតែការសាងសង់ខុសពីច្បាប់ដែលបានអនុញ្ញាតក្នុងកិច្ចប្រជុំត្រួតពិនិត្យសំណង់នៅក្នុងរាជធានីភ្នំពេញដែលមានការចូលរួមពីអភិបាលខណ្ឌទាំង14ឯកឧត្តមឃុំស្រីបានមានប្រសាសន៍ថាការសង់សំណង់ខុសច្បាប់អនុញ្ញាតត្រូវបានហាមឃាត់និងមានវិធានការរដ្ឋបាលដោយមិនត្រូវទុកឲ្យមានហានិភ័យកើតឡើងបង្កផលប៉ះពាល់ដល់អាយុជីវិតមនុស្សឡើយឯកឧត្តមឃុំស្រីក៏បានបញ្ជាក់ថាក្នុងនាមរដ្ឋបាលរាជធានីភ្នំពេញឯកឧត្តមគាំទ្រជំនឿចំពោះការបើកការដ្ឋានឲ្យសាងសង់សំណង់ផ្សេងផ្សេងដើម្បីអភិវឌ្ឍរាជធានីភ្នំពេញឲ្យកាន់តែចម្រើនប៉ុន្តែអាជ្ញាធររាជធានីភ្នំពេញមិនគ្រប់គ្រងចំពោះសំណង់គ្មានច្បាប់និងសំណង់ដែលធ្វើខុសប្លង់អាជ្ញានោះដែរ
ដែលឡាយចំពោះសំណងដែលមានអាយុកាលចាស់ទ្រុឌទ្រោមអភិបាលនៃគណៈអភិបាលរីទ្រិពពិញក្នុងកិច្ចប្រជុំនោះបានជំរុញអាជ្ញាធរខណ្ឌទាំងអស់ត្រូវយកចិត្តទុកដាក់ឲ្យបានខ្លាំងក្លាពិសេសត្រូវធ្វើការណែនាំប្រជាពលរដ្ឋលក់ដូរនៅក្រមអគារចាស់ចាស់និងអ្នកស្នាក់នៅក្នុងអគារចាស់ចាស់ក្នុងរីទ្រិពពិញឲ្យប្រុងប្រយ័ត្ននិងធ្វើកិច្ចសន្យាជៀសវាងមានហានិភ័យអ្វីកើតឡើងបន្ទាប់អាជ្ញាធរថាមិនបានយកចិត្តទុ
rút, bằng tham tiết liêm khuôn tự thuê cả việc cắt chế bán nơi bà tế chấn tam ra dạ, ông ca dùn đi đòi ít cực thầy. Ông ca dùn đi bàn rịp chống cảm vị thi tam đàn vật tình áp hiếp chùm ngữ nâng bà đòi à hà rụt thâm chùn cục mạ bạch đồn chùm hoa chùm nôn đập bầy rút, đại triêm nâng bình chùn tự việc cắt nâng chế bán nơi bà tế chấn. Thầy tự cảnh cổng cổ xa cổ mạ đập bầy rút, lột bà thiên ông ca dùn đi bàn miết bà sát thà. Đói xác bà rập bật đã bị phục lốt cùng bốc bà châu một nâng ca rịa rịa tập bát trên sạc con nơi chùm ngư COVID-19. Tớp cổ mạ tiền đập bầy rút ní, thật nơi khăn ông đâm nạ ca ở rộng chạm. Tụ bầy chỉ thật nơi khăn ông phiệp ở rộng chạm, ông ca dùn đi bàn bàn to ca nghe ở rộng bọc luôn, đói xác ca chùm môi cổng vị trịa bình đất chùm niến khăn ông ca bình đất nâng tạm đàn vật tình áp hiếp nơi sạc phiệp ở rộng bọc cổ mạ tiền đập bầy ở rộng ní. Đâm nàng ảnh áp chìa ba cổ mạ tiền đập bầy rút, lột chì rế, đã chìa ọc bộc ở rộng bọc cổ mạ tròi đà rố, rùa nơi khát cổng bốt bàn thân âm nọc cổn, đòi ông ca dùn đi, nâng âm nọc cổn đòi lột vị trịa bình đất chìa bình ní rết, và thiên xa mạ cùng nệ xa ra chìa vật tình áp hiệp Campuchia chấn, đầy chân nơi chìa cá, tán tay dục chạch tục đạn, nâng chùi xùm rộp xùm rốt cổ bẹp giáng, đòi lơ ca bị nết, nâng ca tạm đàn sau cục hiếp chùn cốn ở rộng bọc lột, hai chìa bị xác, tán tay bàn sva sve nhờ rốt thạ vị ca xong phía rẽ, nâng à rụt bật thâm, chối áp bật thâm đọc con nâng cọng cổ xa ở bọc lột bằng thám, vị ca chối đọc con ở bọc lột, tìm tờ tự tố cao việc cắt, nâng chìa bá đã ạch cực thái, nâng mình tìm bệt bệt đồn phù với khách dù nát ra tỷ chân. Cọng bạc sạc hai cầm phong chân nắng, bà kết bạc chung xa mạnh lược tỷ đọc bốn, anh ạch tỷ bày. កិច្ចប្រជុំនេះធ្វើឡើងដើម្បីពិនិត្យឆ្លងរបាយការណ៍សមិទ្ធផលសកម្មភាពការងាររបស់ខេត្តកំពង់ឆ្នាំងដែលបានសម្រេចបាននីយកាលកន្លងមកឯកឧត្តមលងឈឹមឡៃប្រធានក្រុមប្រឹក្សាខេត្តកំពង់ឆ្នាំងមានប្រសាសន៍ថាដើម្បីឲ្យខេត្តកំពង់ឆ្នាំងកាន់តែមានការអភិវឌ្ឍបន្ថែមទៀតនោះមន្ត្រីជំនាញនិងអាជ្ញាធរមូលដ្ឋានគ្រប់លំដាប់ថ្នាក់ត្រៀមចូលរួមបោះស្រាយរាល់បញ្ហាប្រឈមដែលអាចកើតឡើងក្នុងមូលដ្ឋានរបស
ពីការពិភាក្សានិងដោះស្រាយឲ្យបានសមស្របនិងទាន់ពេលវេលាធ្វើយ៉ាងណាកុំឲ្យបញ្ហាប្រឈមរាំងស្ទះដល់ការអភិវឌ្ឍខេត្ត សាខាមូលនិធិជនពិការសហការជាមួយមន្ទីរសុខុមកិច្ចអតីតយុតិជននិងយុវនីតិសម្បត្តិខេត្តកំពង់ឆ្នាំងនាំយកអំណោយចែកជូនដល់ជនមានពិការភាពចំនួន22នាក់រស់នៅក្នុងខេត្តកំពង់ឆ្នាំងដែលមានប័ណ្ណសមត្ថៈលោកយិនសាវែនអភិបាលក្រុងកំពង់ឆ្នាំងបានកោតសរសើរចំពោះសាខាមូលនិធិជនពិការនិងមន្ទីរសុខុមកិច្ចអតីតយុតិជននិងយុវនីតិសម្បត្តិខេត្តដែលតែងតែយកចិត្តទុកដាក់ចំពោះជនពិការ ដែលជួបការលំបាកខ្វះខាតដើម្បីសម្រួលដល់ជីវភាពជួយសម្រាលការលំបាកដល់ក្រុមគ្រួសារតាមរយៈមូលនិធិជនពិការបានលើកកម្ពស់សុខុមាលភាពនិងសេចក្តីថ្លៃថ្នូររបស់ជនពិការលោកអភិបាលក្រុងកំពង់ឆ្នាំងក៏បានជំរុញឲ្យមូលនិធិជនពិការបន្តសកម្មភាពលើការស្ដារលទ្ធភាពដល់ជនពិការ ដើម្បីចូលរួមចំណែកជាមួយរដ្ឋបាលខេត្តក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺរលាកផ្លូវដង្ហើមប្រភេទថ្មីកូវីដ-19អង្គការផ្លានអន្តរជាតិប្រចាំខេត្តរតនគិរីសហការជាមួយមន្ទីរអភិវឌ្ឍជនបទខេត្តបានធ្វើយុទ្ធនាការអប់រំអនាម័យនិងចែកសម្ភារៈអនាម័យដល់សហគមន៍ដើម្បីការពារនិងទប់ស្កាត់ជំងឺកូវីដ-19យុទ្ធនាការនេះប្រារព្ធធ្វើឡើងនៅក្នុងភូមិកាតែឃុំម៉ាលីស្រុកអណ្ដូងមាសខេត្តរតនគិរី
Look, Rojamtian, Apibas, Dati, Srok, and Dong Mia, Bantlam, Nokun, Jumpo, Unka, Plan, and Trajit, the Ban Chomok of Rum, Subside, Jun Dobri Chip, Porat, Knong, Srok, and Dong Mia, Nippini, Nani, Binchi, I Kern, Pika's Hat Kak, near Ring Unka, Knong, Nunkra, or Tapi Bar, Jumu, and Yat Thought, that day, Project Prechang, Nung Jungu, Covid Dapramboon, Dubai, come Omin, or Lok TP, Nika, Arich Red Da, Junguni, Chlong, Joss Hat Kum. Knong name Ratabal Srok and Dong Mia, Lok or Jamtian, on Pivu near Abrichip Rotting off. Someone thought it signed a mite, a bank shop chun, Tam can and nom or a buckle soon to cap it back. Diamond trout five for high new lie. People tag young, I click Covid Dupram Boon. Tie Covid Dupram Boon, Monday flick young tea. Dutchneck mean take care for camp shop, no coca and a mite, Turps had come young, cheap hot pea chungu Covid Dupram Boon. តោះតាសិកជនព័ត៌មានជាតិដែលលោកអ្នកបានទស្សនាបាញ់មីនេះចាប់តែប៉ុណ្ណេះជាបន្តទៅទៀតនេះសូមអញ្ជើញទស្សនាព័ត៌មានអន្តរជាតិជាបន្តទៀតនៅពេលនេះនាងខ្ញុំនិងក្រុមការងារសូមអរគុណសូមជម្រាបលា